ទស្សនិកជនជាទីមេត្រីថ្លែងបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News អ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារបានបញ្ជាក់ឲ្យដឹងថាការប្រឡងបាក់ឌុបនិងឌីប្លូមត្រូវបន្តអនុវត្តឈរលើគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានស្របតាមវិធានសុខាភិបាលលោករស់សុវិចារណែនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានប្រាប់បណ្ដាញព័ត៌មាន Fresh News នៅថ្ងៃទី18ខែមិថុនាឆ្នាំ2021នេះថាការប្រឡងឌីប្លូមនិងបាក់ឌុបត្រូវបន្តអនុវត្តគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលទទួលយកបានស្របនឹងវិធានការសុវត្ថិភាពសុខភាពលើសពីនោះទៅទៀតលោករស់សុវិចារបានបញ្ជាក់ថាក្រសួងអប់រំយុវជននិងកីឡាបានកំណត់ការប្រឡងថ្នាក់ជាតិសម្រាប់សាលារដ្ឋនិងសាលាឯកជនដែលមានលទ្ធភាពរៀបចំការប្រឡងដោយខ្លួនឯងដូចតទៅសម័យប្រឡងឌីប្លូមថ្នាក់ជាតិគឺនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021ក្រសួងអប់រំយុវជននិងកីឡាប្រគល់សិទ្ធិអំណាចនិងការទទួលខុសត្រូវទាំងស្រុងជូនដល់គ្រឹះស្ថានមធ្យមសិក្សានីមួយៗរៀបចំការប្រឡងមន្ទីរអប់រំយុវជននិងកីឡាមានភារកិច្ចបញ្ជូនបុគ្គលិកអប់រំនៅការិយាល័យជំនាញដើម្បីត្រួតពិនិត្យតាមមណ្ឌលប្រឡងមួយចំនួននៅក្នុងករណីចាំបាច់សម័យប្រឡងបាក់ឌុបថ្នាក់ជាតិគឺធ្វើឡើងនៅថ្ងៃទី6ខែធ្នូឆ្នាំ2021ប្រធានមន្ទីរអប់រំយុវជននិងកីឡាត្រូវធ្វើសំណើទៅមណ្ឌលប្រឡងបាក់ឌុបជូនដល់រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាដើម្បីពិនិត្យនិងសម្រេចតាមឋានានុក្រម២ក្រសួងអប់រំយុវជននិងកីឡាអនុញ្ញាតឲ្យសាលាឯកជនរៀបចំការប្រឡងឌីប្លូមនិងបាក់ឌុបនៅតាមសាលាឯកជនរៀងរៀងខ្លួនដូចតទៅសម័យប្រឡងឌីប្លូមសាលាឯកជនគឺនៅថ្ងៃទី11ខែតុលាឆ្នាំ2021សាលាឯកជនត្រូវរៀបចំមណ្ឌលប្រឡងបន្ទប់ប្រឡងរួចបញ្ជូនមកក្រសួងអប់រំយុវជននិងកីឡាតាមរយៈមន្ទីរអប់រំយុវជននិងកីឡារាជធានីខេត្តដើម្បីពិនិត្យនិងសម្រេចការប្រឡងបាក់ឌុបសាលាឯកជនគឺធ្វើឡើងនៅថ្ងៃទី25ខែតុលាឆ្នាំ2021សាលាឯកជនត្រូវរៀបចំមណ្ឌលប្រឡងដាច់ដោយឡែកពីគ្នារវាងថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់វិទ្យាសាស្ត្រសង្គមរួចបញ្ជូនមកក្រសួងអប់រំយុវជននិងកីឡាទៅតាមរយៈមន្ទីរអប់រំយុវជននិងកីឡារាជធានីខេត្តដើម្បីពិនិត្យនិងសម្រេចបន្ថែមពីនោះទៀតលោករស់សុវិចារបានបញ្ជាក់ថានៅក្នុងករណីសាលាឯកជនមិនមានលទ្ធភាពរៀបចំការប្រឡងដោយខ្លួនឯងត្រូវចូលរួមប្រឡងជាមួយនឹងសិស្សនៃសាលារដ្ឋនៅពេលក្រោយបន្ថែមពីនោះទៀតលោករស់សុវិចារបានបញ្ជាក់ថានៅក្នុងករណីសាលាឯកជនមិនមានលទ្ធភាពរៀបចំការប្រឡងដោយខ្លួនឯងគឺត្រូវចូលរួមប្រឡងជាមួយនឹងសិស្សនៃសាលារដ្ឋនៅពេលក្រោយតាមការជូនដំណឹងរបស់ក្រសួងអប់រំយុវជននិងកីឡាកម្មវិធីនេះឧបត្ថម្ភដោយធនាគារអេស៊ីលីដាផ្ទេរប្រាក់ទៅតាមរយៈអេស៊ីលីដា Mobile រវាងធនាគារអេស៊ីលីដានិងធនាគារផ្សេងដែលជាសមាជិកប្រព័ន្ធបាគងបានយ៉ាងងាយស្រួល។